piano នៅមុខយើងនេះគេហៅថា grand piano ហើយ grand piano នេះមុននឹងបានជា grand piano នេះគឺមានការវិវត្តច្រើនសម័យកាលមកហើយតាំងពីជំនាន់អត់ទាន់មាន piano រហូតដល់សម័យកាល baroque ចេញមក classical romantic and មកដល់សម័យឥឡូវគឺ modern គេហៅ modern ទើបវិវត្តបានជា grand piano នេះលក្ខណៈពិសេសរបស់វា piano នេះគឺថាយើងអាចលេងជា melody ផងជាថាកំដរនៃ melody ផងអញ្ចឹងដៃពីររបស់យើងគឺសកម្មភាពនៅលើផ្ទង់ piano នេះទាំងអស់ជំហាននៃការចាប់ដើមលេង piano នេះគឺយើងត្រូវយល់ដឹងអំពីការប្រើប្រាស់លើម្រាមដៃហើយស្គាល់ផ្ទង់បន្ទាប់មកយើងនឹងរៀនអំពីការអាន note បណ្ដាបណ្ដាហើយយើងនឹងមានបទទូចទូចលេងដើម្បីជៀនទៅរកបទធំឧទាហរណ៍ថាម្រាមទី5តបពីស្គាល់ខ្ទង់ហើយរួចរាល់ហើយយើងចាប់ដើមរៀនអំពីចង្វាក់តើបទនឹងចង្វាក់ប៉ុន្មានហើយយើងធ្វើការងាយស្រួលស្រួលជាមួយនឹងចង្វាក់ងាយស្រួលជាមួយនឹងណូតណូតមួយចំនួនដែលទៅតាមទំហំនៃបទនិងការចាប់ផ្ដើមនៃមេរៀនរបស់យើងបាទខ្ញុំគិតថាតន្ត្រីវាជួយឲ្យយើងមានការចងចាំល្អ